បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ Channel ចែករំលែកចំណេះដឹងគ្នាខ្ញុំនឹងចែករំលែកចំណេះដឹងដែលនិយាយអំពីក្លោងទ្វារទាំង5នៃក្រុងអង្គរធំគឺទី1ក្លោងទ្វារខាងត្បូងមានឈ្មោះថាទន្លេអំប្រើប្រាស់សម្រាប់មនុស្សគ្រប់ស្រទាប់វណ្ណៈសម្រាប់ការចិញ្ចូលគ្រប់ពេលវេលាក្នុងគោលបំណងកិច្ចការរដ្ឋបាលសាសនានិងរកស៊ីជួយដូរទី2គឺក្លោងទ្វារខាងជើងមានឈ្មោះថាដីឆ្នាំងប្រើសម្រាប់ក្រុមបុព្វជិតមកពីទីជិតទីឆ្ងាយដង្ហែក្បួនព្យុហយាត្រាចូលមករាជធានីដើម្បីគាល់ព្រះមហាក្សត្រក្នុងគោលបំណងសូមសក្តីប្រទានទោសប្រោះដល់អ្នកដែលមានកំហុសចំណែកឯក្លោងទ្វារខាងលិចមានឈ្មោះថាតាកៅប្រើសម្រាប់ប្រហារជីវិតជនណាដែលប្រព្រឹត្តនៅបទល្មើសធ្ងន់ធ្ងររីឯទី4វិញគឺក្លោងទ្វារទិសខាងកើតក្លោងទ្វារខ្មោចសម្រាប់ដង្ហែសក់សក់របស់អ្នកដែលរស់នៅខាងក្នុងបរិវេណអង្គរធំដើម្បីយកទៅបូជាឬចោលទៅក្នុងទឹកស្ទឹងនៅបរិវេណផ្នែកខាងក្រៅនៃទីក្រុងចំណែកឯចំណុចចុងក្រោយគឺខ្លងទ្វារទិសខាងកើតខ្លងទ្វារជ័យសម្រាប់ចេញចូលដោយព្រះមហាក្សត្រនិងកងទ័ពបន្ទាប់ពីបានទទួលនៅជោគជ័យលើខ្មាំងសត្រូវប្រភព Fresh OCM បាទដល់ខ្លងទ្វារសំខាន់សំខាន់ទាំង5មានតែប៉ុណ្ណេះបាទបើបងប្អូនទាំងអស់គ្នាជឿថាវីដេអូនេះល្អសូមបងប្អូនទាំងអស់គ្នាជួយចុចពី Like និង Subscribe ដើម្បីទទួលបាននៅវីដេអូចែករំលែកថ្ម